ប៉ុន្តែឥឡូវបងប្អូនខ្ញុំសុភេងឡាតិចឥឡូវឡាទៅមកពីកាំងធើចុះឥឡូវបងឯងងាយមកពីកាំងធើមើលរឿងរ៉ាវមិនខ្លះបងឯងនិយាយតិចមើល មកកឹងធ្វើពងផឹកកាហ្វេអញ្ចឹងណាហើយជំនុំគ្នាជាមួយពូហើយយ៉ាយើងបានកាក់ជ្រនឥឡូវយើងបោឡានទៅទៅអាងយ៉ាងយើងនោះពេលរួចពូគេថាអូបាវក៏បាវដែរមកទ្រាវមកទ្រាវកន្លះវិញនោះដល់ពេលជិះអាហៅអាឡានតាក់ស៊ីនោះមកគេថាអូមកទ្រាវកន្លះទៅដល់ពេលគេជិះមិនហួសតុកដោគេនោះគាត់កងអានគេហៅផាកអស់5ទ្រាវ 5ទ្រាវហើយជិះមកពីកឹងធ្វើអាចាស់ឡានគេវែងពេញកឹងធ្វើធ្លើយទៅផ្លូវប្រទេសនោះ ហើយមិនទៀត អូនៅពេលហួសអាប្រទេសបន្តិចមកអស់អាឡានពួកអស់អាគុយរកកន្លែងសាក់គ្មានមើលអតេហៅអង្គុយយកទៅអូសហើយបាទ ទៅអូឡំយ៉ាងនេះ អូ អូបងខ ហើយអង្គុយគេថាយេក្រៅវាអញអញមិនតោទេយកឡានយកទៅអូសទៅអូសត្រឹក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  ដល់អូទៅមិនទៀត អូសទីអូសឡានមកដល់អូលឹមមកដល់អូលឹមពួកអាយះអាក្បាំងឡានតាក់ស៊ីនោះ អាយះទៀត អូអាយះទៀតចុះរុញ ចុះរុញ ចុះរុញយកម៉ូតូទៅរុញ អូហើយដល់ពេលពិសិលទៅកម្មវិធីនៅប្រទេស ដល់មកដល់កន្លែងនេះហៅម៉ូតូបងប្អូនទៅដឹកដឹកមកដល់កន្លែងអីហួសទៀតទឹកមន់បន្តិចបែកកង់ម៉ូតូនឹងទៀតស៊ូជូមីលអានោះ ហើយដល់ពិសិលពិសិលកម្មវិធីគេមិនទៀត អូកម្មវិធីគេជិះទៅកម្មវិធីរបស់ប្អូននៅប្រទេសនោះបែកពោះឡានមុងទៀតអា អានឹងទៅអានឹងទៅពិសិលទេ អូទៅពិសិល ជុំឯងទៅហៅលោក7វៀតកន្លះតិច ក្លៀតតិចគេមិនបាន លោក7វៀតនោះកន្លះតិចបានបានអស់ស៊ូយបងឯង មិនគេថាអេត្រាវឡាហ្នឹងទៅមកមកស៊ូយលុង បងឯងបងឯងស្នាមនឹងមែនណាបងឯង7វៀតឯងមិនទេបងឯងបើតាមគេទៅទៅទៅអស់មួយអាងយ៉ាងនោះ លែងសៅហនជីអីដបឡើយឆ្ងា ឥឡូវឥឡូវឥឡូវនេះគេចង់ដាក់តោនេះនៅក្នុងទ្រុង